Hero ថ្មីគ្នាយើងឈ្មោះអង់គ្លេសគេហៅថា Sora ឈ្មោះខ្មែរគេហៅថាសវឹងគ្នាយើង Hero ហ្នឹងលយណាខ្ញុំអត់ដែរជួប Hero ណាលយដូច Hero ហ្នឹងទេគ្នាយើងមកមកមិនអត់ដឹងទេហើយក៏អត់ចេះលេងដែរគ្នាយើងដល់តែយើងលេងវាមកវគ្គពីរវគ្គទៅទើបយើងដឹងថា Hero ហ្នឹងក៏ពិតគឺ មែនអ្នកនរគ្នា hero នេះលយមែនតែបើសិនបើយើងអត់ដឹងអាតិចនិចវាហ្នឹងគឺថាយើងបើក skill វាអត់ចេញទេគ្នាយើងដោយសារតែ skill វាមានពីរអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចមើលបាន hero ហ្នឹងគឺថា assassin កាត់ fighter អ្នកនរគ្នាកន្លែងនេះគឺខ្ញុំបើក assassin ទេបើសិនបើយើងអត់ចេះបើក fighter អ្នកនរគ្នាគឺថាវាយគេអត់ឈឺទេខ្ញុំនិយាយមែន fighter ខ្ញុំមើលទៅដូចជាវាខ្លាំងជាងណាគ្នាយើងដោយសារតែនៅពេលដែលយើងបើក fighter ទៅវាឡើងឈាមហើយអ្វីដែលសំខាន់គឺវាតាន់ទៀតគ្នាយើងហើយដល់ទីអញ្ចឹងទៅយើងវាយមួយ4អីចឹងស្រួលមែនទេនេះនេះនេះគ្នាយើងមកមើលកន្លែងនេះនៅពេលដែលខ្ញុំចង់បើក fighter គឺថាស្រួលទេអ្នកនរគ្នាប៉ុន្តែយើងអត់ចាប់អារម្មណ៍យើងបើកអត់ចេញមែនណាអ្នកនរគ្នាអញ្ចឹងគឺថាយើងអូស skill ទី3ទៅខាងស្ដាំអ្នកនរគ្នាទៅវាចេញណាអ្នកនរគ្នាដូចឃើញអញ្ចឹងនៅពេលដែលយើងបើក fighter អត់មានពីណាមកគីឡូជាមួយយើងទេលក្ខណៈតែវាយអល់បដ ாய் ឥឡូវសួរថាប្រូឲ្យចង់រត់ទៅណាទៀតបដើបើកអាទីប៉ុណ្ណេះហើយបើថាវាយមិនងាប់ទៀតអត់ដឹងតែនិយាយមិនទេអញ្ចឹងអា hero នេះវាប្លែកមែនគ្នាយើងប្លែកសម្រាប់ខ្ញុំខ្ញុំអត់ដែរជួបប្រទេស hero ណាប្រើ skill ចម្លែកអញ្ចឹងឯងគ្នាយើងចម្លែកខ្លាំងមែនទេអញ្ចឹងបើសិនបើគ្នាយើងមាន account តែ server អីសាកចូលទៅលេងទៅអ្នកនរគ្នាដឹងថាអារម្មណ៍ប្លែករបៀបម៉េចហើយសម្រាប់តែគ្នាយើងណាដែលគាត់មិនទាន់មានទេអាចចូលទៅបង្កើតទៅដោយសារតែខ្ញុំបានប្រាប់ឲ្យគ្នាយើងពីរបៀបបង្កើត account test server អញ្ចឹងណាស្រួលខ្លាំងមែនទេតែបើថាគ្នាយើងអត់ចង់បង្កើតទេអ្នកនរគ្នាចង់ទិញយកទៅលេងស្រាប់ស្រាប់ហ្មងគ្នាយើងអាចទិញខ្ញុំបានដោយសារខ្ញុំមានលក់អីចឹងណាគ្នាយើងមកមើល game យើងវិញ game នេះបើសិនបើយើងបើក assassin គឺថាយើងវាយគេអត់ដាច់ទេគ្នាយើងដល់ចឹងទៅយើងបើក fighter គ្នាយើងបើក fighter មែនខ្ញុំនិយាយមែនមានអារម្មណ៍ថានៅពេលដែលខ្ញុំបើក fighter ចឹងទៅគឺថាគេវាយខ្ញុំអត់សូវអស់ឈាមទេគ្នាយើងអ្វីដែលសំខាន់វាយឡើងឈាមដូចទឹកទៀតនិយាយពីថាគឺ effect វាកំពូលស្អាតហើយគ្នាយើងមើលចេញផ្សែងចេញអីនិយាយទៅគឺថាលយខ្លាំងមែនតើគ្នាយើងបើសិនមក assassin effect វាសូវលយប្រហែលទេគ្នាយើងមានគិតដូចខ្ញុំអត់ខ្ញុំថា hero នឹងនៅពេលដែលចេញទៅខ្ញុំប្រកាសណាប្រកាសជានឹង collab ជាមួយនឹង Luffy អីគ្នាយើងដោយសារតែ skill វាគឺដូចពេកគ្នាយើងដូចខ្លាំងមែនតើខ្ញុំនៅតែសរសើរ hero ក្រោយក្រោយគ្នាយើងចេញមួយមួយនិយាយមែនថាអត់បាច់ skin ទេក៏ស្អាតដែរអ្នកនរគ្នាខ្ញុំមើលមកឃើញស្អាតប្រហើយតែតាមខ្ញុំលេងទៅណា hero នឹងបើយក jungle គឺថាអត់សូវល្អប្រហែលទេដោយសារតែវាយសត្វទៅគឺវាអត់ឡើង stage ទេគ្នាយើងដល់ទីយើងទៅវាបាន fighter ដើម mid អីចឹងណាគ្នាយើងអាហ្នឹងគឺថាអែមប្រហើយអូនិយាយចឹងណាគ្នាយើងមកយាយបានដាក់យក skin Starlight ខែថ្មីនៅបើសិនគ្នាយើងមិនទាន់ដាក់ទេប្រញាប់តែដាក់ទៅដោយសារតែរបៀប top up ពេជ្រហ្នឹងគឺអត់មានអីពិបាកទេខ្ញុំណែនាំគ្នាយើងខ្លាំងមែនតើដាក់តាម Karina top up ណាគ្នាយើងមិន top up ពេជ្រហ្នឹងអ្នកនរគ្នាគ្រាន់តែchat ចូលក្នុង page គាត់ដើម្បីឲ្យគាត់ top up ឲ្យឬក៏អ្នកនរគ្នាអាចដាក់តាម website ខ្លួនឯងក៏បានដែរគ្នាយើងហើយសម្រាប់ link website និង link page គឺខ្ញុំដាក់នៅខាងក្រោម comment ណាចឹងបើសិនបើគ្នាយើងចង់ top up ពេជ្រកុំភ្លេចជាមួយនឹង Karina top up លេងមកមើល game យើងវិញណា game នេះដោយសារតែខាង enemy ហ្នឹងឡប់ឡប់ទេអ្នកនរគ្នាខ្ញុំនិយាយមែនណាពពួកតែ server ហ្នឹង enemy លេងឡប់ឡប់ទេគ្នាយើងគេថាអត់ដើរជុំគ្នាទេគ្នាយើងបើសិនដើរជុំគ្នាអីគឺថា game ហ្នឹងយើងសាវិញស្រួលខ្លាំងមែនតើដោយសារតែ hero ហ្នឹងនៅពេលដែលគ្នាច្រើនបឺតឈាមបានច្រើនណាគ្នាយើងនិយាយមែនអា skin RT វាហ្នឹងគឺថាស្អាតហើយអា skill ទី1ទី2ហ្នឹងគឺថាស្អាតទៀតនិយាយទៅខ្ញុំនៅតែសរសើរ RT របស់វាគ្នាយើងនឹង skill ទី2ទី1ហោះចូលអីហ្នឹងគឺថាស្អាតមែនទេអ្នកនរគ្នាអាពណ៌សហ្នឹងខ្ញុំចូលចិត្តខ្លាំងមែនទេដោយពាក្យចាស់លោកពោលថាអញ្ចឹងថាយើងតែ hero កុំតែយូរពេកតែមួយផ្លេតមួយផ្លេតបានហើយ អូអញទៅវាយបដ ாய் អេជប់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 ។